ចាប់ព្រៃម្នាក់ស្ដាប់ជាទីមេត្រីចាប់ព្រៃមិត្តកំពុងស្ដាប់កម្មវិធីសុខភាពស្ត្រីដែលកម្មវិធីយើងទទួលបានការឧបត្ថម្ភពីសំឡេងអនាម័យ Bamboo ឥឡូវដោយសារលោកស្រីមានវត្តមាននៅក្នុងបន្ទប់ផ្សាយចាសសូមជម្រាបសួរចាចាជម្រាបសួរចាសសុខសប្បាយដែរទេចាចាសសុខសប្បាយចាអរគុណច្រើនចំពោះការអញ្ជើញចូលរួមចាបាទបាទពីភ្នំពេញនៅភ្នំពេញនេះទេសូមស្គាល់ឈ្មោះផងបាទខ្ញុំឈ្មោះសុវណ្ណលោកសុវណ្ណចាអរគុណច្រើនមានសំណួរអីចាសសូមអញ្ជើញបាទជាបឋមខ្ញុំសូមជម្រាបសួរដល់លោកស្រីលីបាហើយនិងបងស្រីជំនាញសម្រាប់ពលរដ្ឋផងបាទចាជំរាបសួរចាបាទខ្ញុំចង់សួរទាក់ទងនឹងបញ្ហាស្ត្រីបន្តិចចំពោះស្ត្រីដែលគាត់មានបញ្ហាដុំគិតនៅនឹងស្បូនហ្នឹងណាហើយគាត់ធ្វើការវះកាត់ពេទ្យគិតថាប្រហែលជាអាចវះកាត់ស្បូនប៉ុន្តែខ្ញុំក៏មិនទាន់បានដឹងច្បាស់ថាវះកាត់ដៃស្បូនឬក៏វះកាត់ស្បូននឹងចឹងទេអឺអត់បានដឹងថាដុំគីហ្នឹងនៅនឹងដៃស្បូនឬក៏នៅតួស្បូននៅមាត់ស្បូនបាទខ្ញុំអត់បានដឹងចំណុចហ្នឹងប៉ុន្តែគាត់តែលើកថាពេលថាគេនឹងកាត់ចឹងនេះណាព្រោះអាហ្នឹងវាដុំសាច់កាយដែរចាបាទហើយគេថាប្រហែលជាអាចជួបមុខនឹងការអត់មានកូនចាបាទហើយខ្ញុំចង់សួរថាចុះបើសិនជាស្ត្រីដែលគាត់កាត់ស្បូនថាកាត់ដៃស្បូនឬកាត់ស្បូនចឹងយ៉ាងណាណាគឺគាត់កាត់ស្បូនចឹងអស់ចឹងគាត់អាចមានលទ្ធភាពបង្កកំណើតកូនទេចឹងហួយខ្ញុំចង់សួរថាតើបើសិនជាក្នុងករណីហ្នឹងថាស្ត្រីហ្នឹងនៅមានរដូវវដ្តរដូវទៀតឬទេបាទនេះជំនួយទី1ណាចាជំនួយទី2ប្រសិនបើគាត់មានវដ្តរដូវឬក៏អត់មានវដ្តរដូវទៅហើយចុះតើដៃប្រពន្ធគាត់អាចនៅជាមួយគ្នារួមភេទបានដែលអត់ទេបន្ទាប់ពីគាត់វាកាត់ហើយជាសះស្បើយអស់ហើយណាចាប្រសិនបើគាត់អត់មានលទ្ធភាពបន្តកំណត់កូនតើគាត់មានគាត់អាចបន្តការរួមភេទជាមួយស្វាមីគាត់បានដែរឬក៏អត់ទេចាបាទអរគុណខ្ញុំមានចាប៉ុន្តែអ្វីដែលសោកស្ដាយគឺយើងអត់ដឹងថាដុំគិះនៅកន្លែងណាចាបាទគាត់ទៅពេទ្យគាត់ថាគាត់ដល់ដំណាក់កាលកាត់ស្បូនហ្នឹងណាចាគាត់តែខ្ញុំមិនដឹងច្បាស់ថាកាត់ទៅដៃស្បូនឬក៏កាត់ស្បូនទាំងអស់ចាហើយគាត់អាយុប្រហែលណីគាត់20ជាង20ជាងបាទ20ក្រាស់20ស្ដើង20ស្ដើងបាទចាបាទចាអរគុណច្រើនលោកសុវណ្ណបាទចាអរគុណចាជំរាបលារងចាំស្ដាប់ការបកស្រាយចាចាសសូមជឿលោកស្រីចាចាដុំគិះដែលកើតមាននៅនឹងស្បូនរបស់ស្ត្រីមុននឹងធ្វើការសម្រេចចិត្តវះឬក៏កាត់ឬក៏ឆ្កឹះព្រោះដុំគិះវាមានសន្តានខុសៗគ្នាចាគេត្រូវប្រាប់ថាគិះនឹងវាជាគិះដុំសាច់ដុំឈាមឬក៏វាជាគិះទឹកចាហើយត្រូវពិនិត្យមើលថាតើគិះនឹងវាកាចឬក៏យ៉ាងម៉េចដែលគាត់និយាយថាហ្នឹងគេប្រាប់ថាដុំគិះកាចហ្នឹងត្រូវមើលថាតើវាស្ថិតនៅក្នុងលេខប្រមាណព្រោះពេលដែលគេមើលទាញយកកោសិកាដែលជាដុំគិះនឹងដុះនៅក្នុងសរីរាង្គស្បូនរបស់ស្ត្រីមិនថាផ្នែកណានៃសរីរាង្គស្បូនទេអញ្ចឹងទាញយកទៅមើលហើយបើគេបញ្ជាក់ថាវាមានគេហៅថាមេរោគដែលប្រកបជាមួយនឹងធ្វើឲ្យកោសិកាខូចទី1ទី2វានឹងវិវត្តទៅជាជំងឺមហារីកចាដែលយើងហៅថា HPV នេះ
HPV ហ្នឹងគឺវាមានកម្រិតរបស់វាមួយទៀតគឺកម្រិតលេខប្រមាណដែលប្រឈមជាមួយនឹងជំងឺមហារីកនិងកម្រិតលេខប្រមាណដែលគេគ្រាន់តែប្រើវិធីព្យាបាលនិងការញ៉ាំថ្នាំឬក៏ចាក់សារជាតិគីមីណាមួយដើម្បីដុំហ្នឹងវារួមតូចវាលែងមានសកម្មភាពតទៅទៀតចា៎ហ្នឹងវាតាក់ទងទៅនឹងបញ្ហាហ្នឹងតទៅយើងស្វែងយល់ឲ្យដឹងថាវាមាន HPV កម្រិតលេខប្រមាណឬក៏គ្រាន់តែគេប្រាប់ថាវាកាចហ្នឹងតែវាស្ថិតនៅក្នុងកម្រិតណាស្ថិតនៅក្នុងកម្រិតដែលយើងត្រូវការប្រើប្រាស់ថ្នាំព្យាបាលឬក៏យើងត្រូវកាត់ស្បូនចេញតែម្ដងព្រោះដំណាក់កាលនៃជំងឺមហារីកវាមានដំណាក់កាលរបស់វាព្រោះបើសិនជាអ្នកជំងឺមានអាយុចាប់ពី30 40ឆ្នាំទៅហើយអាហ្នឹងគេហៅថាវាចូលទៅដល់ដំណាក់កាលទី2ឯងបើសិនជាពិនិត្យទៅដឹងថាមានដុំគិសនឹងហើយគិសនឹងអត់ប្រក្តីហើយគិសនឹងមានផ្ទុកនៅពពុះ HPV កម្រិតណាមួយគឺទាមទារឲ្យមានការកាត់ស្បូនឯងព្រោះបើយើងគិតពីការវិវត្តរបស់ជំងឺមហារីកនៅពេលដែលអ្នកជំងឺចាប់ផ្ដើមទទួលយកពពុះមេរោគទាំងអស់នឹងវាប្រើពេលវេលា5ទៅ10ឆ្នាំដែលអាចឈានចូលទៅដល់ដំណាក់កាលទី2ឬក៏ដំណាក់កាលទី3ដែលយើងហៅថាដំណាក់កាលចុងក្រោយដែលយើងហៅថាជំងឺមហារីកតែម្ដងព្រោះមានដំណាក់កាលនៅពេលដែលស្ត្រីចាប់ផ្ដើមកើតមានបញ្ហារលាកស្បូនហើយយកកោសិកាទៅពិនិត្យគេប្រាប់ថាអត់ប្រក្តីតើតើមានដុំគិសទេទាញយកកោសិកាទៅពិនិត្យតែអត់ប្រក្តីនឹងមានឆ្លងឲ្យ HPV ប្រភេទលេខ16ឬក៏18ចាអាហ្នឹងគឺគេហៅថាឆ្លងដែលអាចវិវត្តទៅជាជំងឺមហារីកឬក៏វិវត្តធ្វើឲ្យកោសិកានឹងខូចអញ្ចឹងនៅពេលហ្នឹងកលែងកោសិកាដែលគេទាញយកទៅពិនិត្យវាខូចម្ដុំកោសិកាហ្នឹងគឺគេមានវិធានការក្នុងការធ្វើការងាររបស់គេចាអញ្ចឹងវិធានការក្នុងការងារហ្នឹងគេអាចថាប្រើថ្នាំដើម្បីកុំឲ្យមានការវិវត្តទៀតនៃ HPV ហ្នឹងឬក៏ប្រើជាការចាក់សារជាតិគីមីដើម្បីឲ្យកោសិកាហ្នឹងលែងវិវត្តទៅជាមានបញ្ហាជំងឺមហារីកអាហ្នឹងបើស្ថិតនៅក្នុងដំណាក់កាលដែលគេមើលដឹងប៉ុន្តែនៅពេលដែលគាត់បដោយខ្លួនរហូតទៅវាកទៅជាដុំគិសចាវាកទៅជាដុំគិសចូលទៅដល់ដំណាក់កាលទី2គេហៅថាដំណាក់កាលដែលគិសមួយនឹងវាខូចកោសិកាទាំងមូលតែម្ដងចាហើយត្រូវមើលទំហំទេថាវាទំហំប៉ុណ្ណាអានឹងដូចដុំតបៅអញ្ចឹងដែលមាននៅក្នុងស្បូនរបស់ស្ត្រីចាអញ្ចឹងត្រូវមើលទំហំប៉ុណ្ណាហើយវាខូចនឹងវាខូចដល់កម្រិតណាហើយវាចាប់ផ្ដើមរីករាលដាលចានឹងគឺជាដំណាក់កាលដែរយើងធ្វើអីឡើងកើតដែរគឺទៀមទាឲ្យមានការកាត់ចេញតែម្ដងហើយបើសិនជាវាស្ថិតនៅកន្លែងណាមួយដូចជាផ្នែកនៃដៃស្បូនគេកាត់ដៃស្បូនចោលគាត់ថាបើសិនជាគេដឹងថាមានជំងឺមហារីកហើយមានវិធីសាស្ត្រក្នុងការព្យាបាលទេមានតែពន្យាពេលវេលាចាពន្យាពេលវេលាឲ្យបានរស់នៅបានយូរបន្តិចចាហើយតាមរយៈការកាត់ម្ដុំតែជាបញ្ហានឹងចេញបើសិនជាអត់កាត់ម្ដុំនឹងចេញទេវាកាន់តែរីករាលដាលជ្រៀតចូលទៅថ្លើមចូលទៅប្រមាទចូលទៅពោះវៀនធំចូលទៅអីអានឹងគេហៅថាមហារីកគ្រប់សរីរាង្គទាំងអស់គឺប៉ះពាល់អញ្ចឹងអាចព្យាបាលបានទេអញ្ចឹងជាក់ស្ដែងបញ្ហារបស់អ្នកជំងឺដែលគាត់សួរហ្នឹងទី1អាយុគាត់នៅក្មេងចា20ជាងឆ្នាំវាអាចប្រឈមជាមួយជំងឺមហារីកប៉ុន្តែស្ថិតនៅក្នុងដំណាក់កាលណាមួយចាឬក៏គ្រាន់តែគិតថាគ្រាន់តែទាញយកកោសិកាទៅមើលគេថាខុសប្រក្តីចាទី1អាហ្នឹងទី2ទៅមើលថាតើវាស្ថិតនៅផ្នែកណាមួយថា
ត្រូវតែកាត់ដៃស្បូនចេញម្ខាងទៅគាត់នៅអាចមានលទ្ធភាពបង្កកំណើតនៅដៃស្បូនម្ខាងទៀតបានមិនមែនមានន័យថាកាត់ដៃស្បូនចេញហើយគាត់លែងមានលទ្ធភាពបង្កកំណើតទេគាត់អាចមានលទ្ធភាពបង្កកំណើតតែគាត់ភាគរយនៃការបង្កកំណើតវាមានតិចអញ្ចឹងបានន័យថាគាត់ពិការដៃស្បូនម្ខាងប៉ុន្តែបើសិនជាគិះក្នុងថិតនៅតួស្បូនទាមទារឲ្យមានការកាត់តួស្បូនចេញស្ត្រីមិនអាចធ្វើការបង្កកំណើតកើតទេមានការបង្កកំណើតក៏ប៉ុន្តែនៅពេលដែលត្រូវផ្ទុកទីរក់នៅនឹងតួស្បូនអត់កើតអញ្ចឹងបើសិនជាកាត់តួស្បូនចោលតែម្ដងបានន័យថាមិនអាចមានកូនបានទេស្ត្រីនឹងអត់អាចមានកូនទេហើយបើសិនជាជំងឺនឹងធ្ងន់ធ្ងរខ្លាំងមែនទែនគឺគេទាមទារកាត់សរីរាង្គស្បូនចោលតែម្ដងបានន័យថាដៃស្បូនក៏អត់មានតួស្បូនក៏អត់មានដែរវានៅសល់តែប្រព័ន្ធបន្តពូជរបស់គាត់ខាងក្រៅមានតែទ្វីបមាសហើយនឹងកស្បូនមាត់ស្បូនតែប៉ុណ្្នឹងទេខាងក្នុងសរីរាង្គបន្តពូជផ្នែកខាងក្នុងគឺត្រូវគេបានគេកាត់យកចេញអស់ហើយចា៎អញ្ចឹងលទ្ធភាពនៃការបង្កកំណើតគឺគ្មានហើយឈាមរដូវក៏អត់មានដែរសម្រាប់ស្ត្រីដែលបានកាត់ស្បូនចេញហ្នឹងចា៎ពួកអីវាអត់មានអីទៅបញ្ចេញឈាមរដូវមកទៀតទេអូវាត្រូវបានកាត់ផ្ដាច់ទំនាក់ទំនងពីដៃស្បូនហើយដៃស្បូនក៏ត្រូវបានកាត់ទំនាក់ទំនងពីតួស្បូនតួស្បូនអត់អាចទំនាក់ទំនងមកនឹងកស្បូនកើតទេអញ្ចឹងការមានឈាមរដូវគឺអត់កើតមានទេចំពោះស្ត្រីដែលកាត់ដៃកាត់ស្បូនចេញអត់មានឈាមរដូវទេហើយបើសិនជាតាក់ទងទៅនឹងការរួមភេទគឺរួមភេទបានធម្មតាអត់មានបញ្ហាអីទេតែត្រូវតែថែទាំខ្លួនត្រូវតែច្បាស់ថាគាត់ជាសះពីបញ្ហាទាំងអស់ហ្នឹងហើយចា៎ឡើយមានបញ្ហាទ្រុឌទ្រោមកើតទៅនឹងបញ្ហាប្រព័ន្ធបន្តពូជរបស់គាត់ឬក៏វាកើតទៅនឹងសរីរាង្គផ្នែកខាងក្រៅរបស់គាត់ជួនកាលនៅពេលដែលបញ្ហាខាងក្នុងកាត់យកចេញហើយវាអាចកើតមានបញ្ហាខាងក្រៅទៀតដោយសារតែវាខូចខាតនៅកពេញទឹករំអិលព្រោះនៅពេលដែលកពេញទឹករំអិលខូចខាតมันមានការបញ្ជាពីដៃស្បូនឬក៏បំពង់អូវែទេស្ត្រីប្រឈមជាមួយនឹងបញ្ហាស្ងួតទ្វីបមាសរហូតចា៎ស្ងួតទ្វីបមាសរហូតហើយហេតុផលហ្នឹងគាត់ទទួលយកការរួមភេទបានដូចគ្នាក៏ប៉ុន្តែគាត់ប្រឈមជាមួយនឹងបញ្ហាឈឺចាប់ចា៎អញ្ចឹងការរួមភេទទទួលទៅបានប៉ុន្តែប្រឈមជាមួយនឹងបញ្ហាឈឺចាប់ដោយសារតែទឹករំអិលมันបានបញ្ចេញមកគ្រប់គ្រាន់ស្រួលក្នុងការរួមភេទនឹងការទេចា៎នឹងតាក់ទងទៅនឹងបញ្ហាហ្នឹងអញ្ចឹងចំពោះបញ្ហាដែលលោកសវណ្ណសួរហ្នឹងខ្ញុំបានឆ្លើយទៅសំណួរទី1និងទី2ប៉ុន្តែអ្វីដែលខ្ញុំបារម្ភហ្នឹងគឺវិភាគឲ្យច្បាស់សិនមុននឹងសម្រេចចិត្តក្នុងការធ្វើការវះឬក៏កាត់ថាផ្នែកណាមួយកុំឲ្យគេប្រាប់ថាសាច់នឹងកាចអីត្រូវកាត់ចោលទាំងអស់អញ្ចឹងលទ្ធភាពដែលគាត់ជាស្ត្រីឋិតនៅត្រឹមតែវ័យ20ជាងឆ្នាំហ្នឹងមកជីវិតនឹងអត់មានកូនទេអត់អាចធ្វើជាម្ដាយគេបានទេចាអញ្ចឹងត្រូវតែវិភាគនឹងពិនិត្យឲ្យច្បាស់កុំពិភាក្សាតែម្នាក់ឲ្យពិភាក្សាយ៉ាងហោចណាស់3ទៅ4នាក់ពីការងារនឹងមុននឹងសម្រេចចិត្តធ្វើការវះកាត់ចាអាចថាទៅ3 4 8អីចឹង3 4កន្លែងចាអរគុណច្រើនលោកស្បាយនៅក្នុងពេលនេះប្រិមិត្តក៏អាចទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីហើយសម្រាប់អ្នកដែលទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីមិនបានចូលហើយចង់ដឹងអំពីបញ្ហាសុខភាពឬក៏សម្លេងអនាម័យ Bamboo ចាអាចទូរស័ព្ទទៅលេខទូរស័ព្ទ4ប្រព័ន្ធ085ឬក៏086 99 52 52 093ឬក៏023 99 52 52ចាអាចសួរអំពីទីតាំងលក់សម្លេងអនាម័យ Bamboo ឬក៏របៀបនៅក្នុងការប្រើប្រាស់សម្លេងអនាម័យ Bamboo ហើយក៏អាចសាកសួរអំពីបញ្ហាសុខភាពបានផងដែរពីព្រោះយើងមានអ្នកជំនាញនៅរងចាំទទួលចា